កំណាបគុណម្ដាយឪពុកធំក្រៃលែងធម្មតាអារម្មណ៍កើតមានឡើងយ៉ាងធំសម្បើមនៅក្នុងកាយហើយចង់រៀបរាប់ពីគុណម្ដាយចិត្តមិនចិនណាយសូមស្ដាប់ចុះគុណម្ដាយឪពុកធំពេកណាស់យើងបានដឹងច្បាស់ក្នុងលោកាសូមកូនប្រុសស្រីចាំទុកថាគុណសែនថ្លៃថ្លាគឺពុកម្ដាយដូច្នេះខែបុណ្យខែដាក់ទៀនកុំភ្លេចជូនទៀនឪពុកម្ដាយនេះហើយព្រះរស់ដែលផ្ដល់កាយឲ្យកូនទាំងឡាយគ្រប់អាត្មាបន្ទាប់មកទៀតគឺវត្តវាសាងបុណ្យជ្រះថ្លាចំពោះសង្ឃសាងបុណ្យថ្ងៃនេះសែនផូរផង់ប្រគេនព្រះសង្ឃបានដល់ញាតិឥឡូវត្រឡប់សារជាថ្មីចូលមកនិយាយបន្តទៀតសូមឲ្យអ្នកស្ដាប់ចូលមកឆ្លៀតស្ដាប់បន្តទៀតពីគុណម្ដាយអោអ្នកមានគុណលំបាកហើយចុះហេតុម្ដេចឡើយនៅប្រណីព្រោះតែអ្នកម្ដាយមានភក្តីសន្តោសអភ័យចំពោះកូនម៉ែជាព្រះរស់តែងអភ័យដល់កូនប្រុសស្រីគ្រប់អាត្មាទោះហត់ទាំងកាយទាំងកាយាលំបាកយ៉ាងណាមិនហាស្ដីអោកូនទាំងឡាយត្រូវចាំថាអ្នកម្ដាយអស្ចារ្យក្នុងជីវិតទោះបីគាត់ក្រលំបាកពិតលំបាកក្នុងចិត្តឲ្យកូនល្អពេលខ្លះលំបាកម្ដាយស៊ូទ្រាំសាច់ម្ដាយឡើងជាំហើយកូនណាខិតខំប្រឹងប្រែងក្នុងកិច្ចការទោះឈឺយ៉ាងណាដើម្បីកូនម៉ែអើយអើយម៉ែលំបាកពេកស្រឡាញ់កូនពេកសង្វេគកាយកូនស្រណោះណាស់ណាអ្នកម្ដាយស្រណោះរូបកាយអ្នកម្ដាយខ្ញុំកូនខ្លះធំឡើងភ្លេចអស់គុណភ្លេចអ្នកមានគុណថែរក្សាភ្លេចការពីមុននៅកុមារឡើងរឹកអស្ចារ្យមិនស្គាល់បាបខ្ញុំរៀបរាប់ទៅខុសយ៉ាងណាអ្នកស្ដាប់ខ្ញុំណាជួយកែប្រែព្រោះថាកំហុសតែងមានដែរសូមជួយកែប្រែស្ថាបនាព្រោះអីខ្ញុំនេះមិនពូកែប៉ុន្តែលងស្នេហ៍ផ្នែកកំណាបស្រឡាញ់ខ្លាំងណាស់ខាងពាក្យកាបសរសេរកំណាបជូនបងប្អូន។